Để dương cho bắt đầu là video tiếp ní cứ đi dầm vìการบังคับเพย์พ้าในเป็นdươngบังคับเพย์พ้าdươngធ្វើការលុបចូលទៅកាន់เพย์พ้าសម្រាប់បងប្អូនដែលមិនទាន់ធ្វើការ download បងប្អូនគ្រាន់តែធ្វើការចុចទូរស័ព្ទដៃ Android បងប្អូនចូលទៅកាន់ Play Store បើសិនបងប្អូនប្រើ iOS បងប្អូនគ្រាន់តែចូលទៅកាន់ App Store ផងដែរអញ្ចឹងទៀតថាយើងអត់ទាន់បានធ្វើការ download ជាមួយនឹងកម្មវិធី PayPal ទេអញ្ចឹងបងប្អូនគ្រាន់តែចូលកន្លែង Play Store ហ្នឹងមកបាទឲ្យយើង scan បាទអញ្ចឹងនៅពេលដែលបងប្អូនចូលទៅកាន់ search កន្លែងនេះណាបាទបងប្អូនវាយ PayPal មកបាទសម្រាប់ទូរស័ព្ទដៃបងប្អូនអត់មានណាអូខេយើងវាយ PayPal ហ្នឹងមកបាទអញ្ចឹងដោយសារតែខ្ញុំធ្វើការ download វាចេញ open នេះបើសិនបងប្អូនអត់ទាន់ធ្វើការ download ទេវានឹងចេញឲ្យយើង install កន្លែងហ្នឹងអញ្ចឹងនៅពេលដែល install វាចេញកន្លែង open អញ្ចឹងដល់ពេលចេញ open បងប្អូនចុចកន្លែង open ហ្នឹងក៏បានឬបងប្អូនបើកម្មវិធី menu ដដែលមកយើងចូលកន្លែងបាទ PayPal ហ្នឹងមកអូខេឥឡូវយើងកំពុងចូលហើយបាទអញ្ចឹង PayPal ថ្មីគឺវាចេញបែបនេះអញ្ចឹងកន្លែងនេះគឺបងប្អូនគ្រាន់តែវាយបញ្ចូល Gmail ដែលយើងបង្កើតបាទអញ្ចឹងយើងបង្កើត PayPal យើងវាយ Gmail យើងចូលមកបងប្អូនវាយមួយណាបងប្អូនខ្លះគាត់អាចធ្វើការកត់នៅលើกระดาษក៏បានឬក៏ទូរស័ព្ទដៃគាត់ពីរគាត់អាចមើលទូរស័ព្ទដៃមួយទៀតឬក៏យើងអាចវាយទៅតាមដែលយើងចងចាំ Gmail បងប្អូនអញ្ចឹងណាបាទអញ្ចឹងយើងពិនិត្យម្ដងពីរដងទៀតនៅពេលដែលយើងវាយកុំឲ្យទៅកុំឲ្យខុសណានៅពេលដែលយើងលុកចូលនេះទៅវាធ្វើឲ្យយើង error ដែរអូខេអញ្ចឹងឥឡូវនេះខ្ញុំធ្វើការវាយ Gmail នេះចូលហើយនៅពេលដែលវាយចូលបងប្អូនធ្វើការចុច next បាទធ្វើការវាយបញ្ចុះឲ្យបងប្អូនធ្វើការចុច log in អូខេអញ្ចឹងយើងចាំតិចទៅបាទអញ្ចឹងនៅពេលដែលយើងធ្វើការ log in ទៅយើងវាយ password មកជាន់ហើយវានឹងទាមទារឲ្យយើង verify Gmail យើងមួយសារទៀត Gmail ដែលយើងភ្ជាប់ជាមួយនឹង PayPal ណាអញ្ចឹងឥឡូវនេះខ្ញុំធ្វើការចុច next បន្តទៀតបាទអញ្ចឹងយើងជាលេខកូដ6ខ្ទង់ណាគឺនៅក្នុង Gmail ដែលយើងបាន log in ចូលនៅក្នុងទូរស័ព្ទដៃរបស់យើងណាបាទនេះអញ្ចឹងយើងចូលឡើង Gmail ហ្នឹងមកបាទនៅពេលដែលចូល Gmail ហើយយើងធ្វើការនេះគេយកផ្ញើសារមកនេះម៉ោង 9:52 នាទីហ្នឹងណាអញ្ចឹងយើងយកកន្លែងថ្មីមកយើងអូសមកបាទនេះលេខកូដគឺ038220កូដអញ្ចឹងយើងចំណាំមក038220កូដបាទយើងឬក៏យើងបណ្ឌិតភាសាទេក៏បានកុំឲ្យខុសបាទ038220កូដបាទបាទអញ្ចឹងនៅពេលដែលយើងបណ្ឌិតត្រឹមត្រូវហើយបងប្អូនធ្វើការចុច submit មកបាទអញ្ចឹងឥឡូវនេះ PayPal យើងកំពុងតែដំណើរការហើយអូខេអញ្ចឹងយើងបានចូល PayPal ដោយជោគជ័យហើយបាទនេះគឺជា PayPal ថ្មីហើយកន្លែងដែលខ្ញុំបង្ហាញបងប្អូននេះគឺយើងធ្វើការលុបចូលដោយជោគជ័យហើយ